ហើយសួរថាគោលនយោបាយដែលដាក់ចេញរដ្ឋថ្វាយបាទអាណត្តិទី7នេះចេញមកទៅគោលនយោបាយយើងដាក់ឲ្យពីណាឥឡូវប៉ះពួកខ្ញុំដែលខ្ញុំថាដាក់នឹងគោលនយោបាយ6ចំណុចអាទិភាព5ចំណុចអា6ចំណុចមេអាដាមហេសូបាននិយាយឲ្យខ្ញុំបាញ់និយាយឲ្យច្រើនទី1ពង្រីករបបថែទាំសុខភាពឲ្យបាន7លាន4សែននាក់គ្រប់ដំណប់នឹងឲ្យប៉ះពួករាប់លាននាក់7លាន4សែននាក់ដែលទទួលនៅផលលាភពីការគ្រប់ដំណប់ទាំងបានសមត្ថភាពទាំងគោលនយោបាយសមត្ថភាពនឹងការរៀបចំជាមេឡាសន្តិសុខសង្គមបន្ថែមទៀតសម្រាប់ឥឡូវបានខ្លួនបានយើងទទួលទៅព្យាបាលអត់តិចទៀតអូរបបមួយរូបមន្តមួយដើម្បីឲ្យកូនយើងក្នុងបន្ទុកអីអាចទទួលបានទៅរូបភាពស្ម័គ្រចិត្តតាមពូអានោះឯងធ្វើសម្រាប់តអ្នកមានកាលើអត់ទេគឺសម្រាប់ប៉ាពួកខ្ញុំ10លាន7លានអ្នកជាងនេះឯងនៅក្នុងគណៈនយោបាយកម្មវិធីទី1កម្មវិធីទី2គឺបដោបដាកូនចៅប្រជាពលរដ្ឋជាង1លាន5សែននាក់1លាន5សែននាក់នឹងឲ្យប៉ពួករបស់យើងគឺកូនចៅប្រជាពលរដ្ឋក្រីក្រនិងហានិភ័យអាហារូបករណ៍ទៅយាតិបៀបខែរួមទាំងកម្មករកម្មការនេះផងបាទនេះហើយគឺការចែកផលលាភរបស់យើងអ្នកខ្លះគេថាបានផលបានតែអ្នកធំអ្នកមានប្រជាពលរដ្ឋក្រីក្រអត់បានទេខ្ញុំគាន់តែរំលឹកមិញខ្ញុំបញ្ជាក់បន្តិចនៅតាមអង្គការតាមធនាគារពិភពលោកណា2009យើងអត្រាក្រីក្រ 33% ជាងបើចេញពី79បើនៅតែសឹង 100% ក្រីក្រមកដល់2019យើងនៅសល់ 33% 69%ឥឡូវខ្ញុំយកដល់2009ដល់2019សល់17%បាត់16%ទៀតទៅណាប្រជាពលរដ្ឋក្រីក្រទៅសួរថារដ្ឋាភិបាលចាប់គាត់បញ្ជូនគាត់ចេញទៅសមុទ្រទេអីអត់ទេប្រជាពលរដ្ឋដែលបាត់អត្រាចេញពី2009នៅក្រីក្រឥឡូវសល់តែ17-16%ជាងនេះគឺជីវភាពគាត់បានកើនឡើងភាគច្រើនចូលក្នុងជីវភាពមធ្យមបាទបើយើងគិតគោលនយោបាយអភិវឌ្ឍផលប្រយោជន៍យើងគិតតែទីអ្នកមានចឹងអ្នកដែលនៅក្រីក្រកាន់តែរីកព្រោះបកគាត់អត់ឡើងហើយកូនគាត់កាន់តែកើនតែផ្ទុយទៅវិញអត្រាកាន់តែចុះបានន័យថាប្រជាពលរដ្ឋជាច្រើនមានលទ្ធភាពចេញពីកម្រិតក្រីក្រមកជីវភាពមធ្យមយើងមានជីវភាពមធ្យមច្រើនបងប្អូនហើយគោលដៅនេះប្រទេសណាក៏មានជីវភាពមធ្យមច្រើនដែរឥឡូវបរិយាធ្វើទូទាំងប្រទេសទាំងនៅខេត្តនៅអីភាកច្រើនពីណាមែនអ្នកមានធំធំនោះទេគាត់មានប្រមាណអ្នកគាត់មិនអាចទៅទិញរាប់ម៉ឺនរាប់សែនអាគារនៅទូទាំងប្រទេសទេគឺប្រជាពលរដ្ឋមន្ត្រីរាជការរបស់យើងអាចបរិយកន្លែងខ្លះខ្ញុំទៅមើលសំបីតនៅខេត្តកដាលខ្ញុំទៅព្រោះឥឡូវហឺទីតាំងទៅមើលនៅបរិយភពថ្មីភពអីនៅខេត្តកដាលហួរតែខ្មៅចេញមកទៀតឡើងណែនណែនហើយផ្ទះមួយមួយសិតតែមានឡានមានម៉ូតូ2 3គ្រឹះនឹងហើយប្រជាពលរដ្ឋជីវភាពមធ្យមដែរពី10ឆ្នាំ5 10ឆ្នាំភាគច្រើនមួយចំនួនគឺគាត់នៅក្រីក្រមិនមានលទ្ធភាពទិញផ្ទះទោះបីមួយចំនួនគឺគាត់ចៃលុយធនាគារទិញក៏ដោយហើយខ្ញុំទៅអាមេរិកថ្ងៃមុននៅប្រទេសណាក៏កម្រមនុស្សដែលយកលុយទាំងដុំទៅទិញណាស់ហើយមានអ្នកខ្លះទិញមិនតែមួយទេផ្ទះនោះទិញ2 3ខ្នងវិនិយោគផងអីផង
ជីវភាពមធ្យមបងប្អូនមានលទ្ធភាពទិញម៉ូតូជិះទិញទូរស័ព្ទឆ្លាតចូលមកវិញជាទូរស័ព្ទឆ្លាតអ្នកដែលមាន N7 មានតិចទេមែនតែមាន N7 ហ្នឹងក៏មានលទ្ធភាពទិញដែរដាក់កាតប្រើទិញទូរស័ព្ទសម្រាប់មានការគិតធិញការវិវត្តប្រែប្រួលអញ្ចឹងដែលថាផលលៀបបានសម្រាប់មកក្តាប់ទូចអត់ទេគឺយើងខំពង្រីកតាម IT ឯងបាទបងប្អូនអើយនេះហើយដែលហៅថាការអភិវឌ្ឍការអភិវឌ្ឍហើយ6ចំណុចដែលខ្ញុំឲ្យឯកឧត្តមអេសួរក្រសួងការងារធ្វើមុនដាច់ឆ្នាំ2023នេះត្រូវធ្វើឲ្យបានចេញជារូបរាងហើយធ្វើជាបន្តបន្តគិតគូរបាននេះបាទគឺដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋទាំងឯងតឡើងវាវត្តអបបរមាដែលឲ្យមុនជុំសម្រាប់ពីណាសម្រាប់បងប្អូនបានទទួលឆ្នាំ2024គិតគូរ2ការងារទីរួកឋានមតិសហគមន៍នៅតាមអង្គការឲ្យពីណានោះឲ្យអ្នកនៅក្នុងពោះឲ្យទាំងម្ដាយឲ្យទាំងអ្នកក្នុងពោះម្ដាយអាចមិនលំបាកព្រោះមានទីរួកឋានសម្រាប់ក្មេងៗទុយទុយបុណ្យចូលមតិបើសិនជាអត់ទេបងប្អូនខ្លះមិនស្រួលត្រូវឈប់ការងារយូរដើម្បីនៅមើលកូនមកម្ដាយអញ្ចឹងព្រោះអត់មានពីណាជួយមើលតែបើមានទីរួកឋាននៅក្បែរផ្ទះចូលមកមានអ្នកមើលថែទាំស្រួលបួលយើងគិតដែរគោលនយោបាយសម្រាប់ស្ត្រីមានផ្ទៃពោះឧបត្ថម្ភ1,000,000ជាងសម្រាប់កើតកូនក៏មានការជួយដើម្បីអីសម្រាប់អ្នកទាំងអស់គ្នាទាំងស្រីទាំងប្រុសទាំងកូនគោលនយោបាយរឿងដឹកជញ្ជូនសុវត្ថិភាពសម្រាប់ពីណាគេសម្រាប់ទាំងបងប្អូនកម្មករកាលនេះដែលត្រូវធ្វើតំណបោកជាមួយបងប្អូនដែលក្នុងអាជីវកម្មនៅអ្នកបើករថយន្តឈ្នួលយើងគិតដើម្បីដោះស្រាយជួយសួរថាតើចោតហ៊ុនម៉ាណែតថាធ្វើនឹងសម្រាប់តបពួករបស់ខ្លួនដែលមានអំណាចខ្ញុំថាអ្នកឯងនិយមន័យអ្នកឯងចង់ចោតខ្ញុំតែកុំភ្លេចថាពាក្យអ្នកឯងនេះគឺអ្វីដែលខ្ញុំធ្វើបពួររបស់ខ្ញុំគឺ7-10,000,000អ្នកហើយក្នុងវិស័យការងារគឺបងប្អូនកម្មករកម្មការនេះរាប់សែនរាប់លានអ្នកនៅទីនេះឯងនឹងហើយបពួរខ្ញុំតែខ្ញុំចេញគោលយោបាយដើម្បីជួយបន្តទៀត